នៅក្នុងគណៈពេលនេះយើងនឹងមានអ្នកកំ្លែងដល់បីឈ្មោះបោះសំឡេងនិងមកបញ្ចេញវោហារសាស្ត្រស្ដាប់ជូនដល់ទស្សនិកជនឲ្យបានទស្សនាដូច្នេះសូមអញ្ជើញទស្សនាទាំងអស់គ្នា ជួបគ្នាទៀតបាទជួបគ្នាម្ដងទៀតហើយសូមស្វាគមន៍ដល់ទស្សនិកជនទាំងអស់ដែលតាមដានរៀងរាល់រាត្រីថ្ងៃពុទ្ធឥឡូវនេះយើងបានជួបគ្នាទៀតហើយជួបគ្នាទៀតហើយនៅក្នុងកម្មវិធីវេទិកាលោកគ្រូព្រមមាញ់ហើយថ្ងៃនេះ តើមានអីយកមកបង្ហាញជូនទស្សនិកជនបាទជឿថាបងប្អូនជាបរតច្បាស់ជាចង់ដឹងថាតើក្នុងសប្តាហ៍នេះច្បាស់ជាកម្មវិធីរបស់យើងមានអីប្លែកយកមកជូនទៀតហើយព្រោះសប្តាហ៍ទៅមួយសប្តាហ៍ប្លែកខ្ញុំចង់ជម្រាបជូនថាបងប្អូនមកឡាលោកធ្លាប់ដឹងខ្លះលោកអត់ធ្លាប់ដឹងណាលោកគ្រូអ្នកខ្លះគាត់ថាចង់និយាយបើយើងក្រយើងខ្ជិលវានៅតែក្រលុះត្រាតែយើងខំបាទមិនចឹងបាទមានស្រីតោប្រទេសគេទៅសេថាអឺ មរកីមរកីទាំងឡាយມັນអាចបោលចូលរាជសីដែលរងចាំគូហីឡើយរងចាំគូហីបាទមិនមែនថានៅក្នុងគូហីហ្នឹងហាតមាត់ចឹងណាឲ្យចំណីហោចូលវាអត់មានទេបាទតែយើងស្វែងរកហ្នឹងហើយបាទលោកស្រីកញ្ញាក្រោយពេលបាទការសំណេះសំណាររវាងខ្ញុំបាទរាគិនយុរបស់យើងនៅក្នុងវគ្គនេះសូម ចប់នៅចប់ហើយអូចប់ហើយមិនអត់តន់ចប់អីនឹងដាក់ដាក់ភ្លេងមិនអត់តន់ចប់ដាក់ភ្លេងហ៎បាទនេះភ្លេងបើមកសទុះទៀតខ្ញុំក្តៅខ្លួនមែនតើមិនចឹងហើយគ្រូមិនចឹងលោកគ្រូឲ្យតែមានរបស់ឲ្យផ្លែកនៅចិត្តហ្នឹងមិនដឹងទេដូចសគីថ្មីណាឆាក់គេរៀបផ្លែកឯងលោកគ្រូឲ្យមិនវាអត់ផ្លែកមែនទេលោកគ្រូអឺ พี่อันนั้นโดยตะเจะลาลงีมันไม่ตึกดาวคลูนจังเด้ออดเวียญมกระดาวไปក្នុងมาบ่ล้างกําดาวหม่องอ่ะบ่าโอ้จังต่อลึกข่อยต่อยะตะกอกซอมแม่นเด้บ่าตะกอกอดดักกูนึงกระเป๋าซอมอดซอมเตรื้อเว้ยบ่ซอมซอมគ្នាเว้ยจังบ่าติมั้งบ่าลูกสายญาบ้านเคยให้บ่ากัญญาวินគាត់ฉิงไอ้อู้มาอย่าวินគាត់ฉิงไอ้นาสัตว์พวกแม่พวกแม่คอมเมนต์ตะปึดอ๋อนี่จังอ่ะให้ก็ทาอดได้เลขเอาคอมเมนต์บ้านในนี้นึงก็ทา ល្អណាស់បាទហ្នឹងហើយខំរៀនខំរៀនមកយវិនថាឲ្យបាទដើរលេងខំរៀនចឹងល្អបាទជំរៀងចឹងមកឃើញ
ខ្មែងៗឡើងនិយាយអង់គ្លេសអូចាញ់ជំនាន់ជំនាន់លោកគ្រូទេហ្នឹងហើយនិយាយមិនតឹងមើលមើលខ្ញុំអង់គ្លេសឃើញខ្មែងៗគេនិយាយលោលោកគ្រូស្ដាប់អត់បានទេ អង់គ្លេសមកអង់គ្លេសមកបាទដូចនៅអង់គ្លេសនៅនៅគេនិយាយនៅនៅធ្វើខ្យល់ហ្នឹងហ៎អេបាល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 អីអានោះស្អីបាទអានោះស្អីគេផ្លែក៏ខប់ហ្នឹងឯផលហ្នឹងក៏ខប់ផលអេផលហ្នឹងក៏ខប់បាទមិនជួលគ្រូអង់គ្លេសគាត់ណាស់មិនដឹងច្បាស់ចេះនេះអេផលហ្នឹងក៏ស្អីក៏ខប់តែវាមានអេផលនេះអេបាលអេបាលមិនទៅឯងដែរបាទឥឡូវឲ្យមកឲ្យអាម៉ាយវិញធ្វើតាមហ្នឹងបើធ្វើចង់រៀនខ្ញុំបង្រៀនបើមិនធ
เอบ้าแม่นดาดเอาเวงจริงมาดาดเอาเวงมาดาดจังเวรอดจังខ្យល់វាស្ទះហ្នឹងហ្នឹងឯងដាច់ហ្នឹងបើដាតเอาเวงទីទីជាងនឹងទីទៅហ៎អត់ដាតដូចយើងធ្លាប់លើកមាត់ដងអេបាហ៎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 
ការលោកគ្រូប្រម៉ាញយើងនៅមានវគ្គពិសេសបន្តទៀតនឹងបង្ហាញសមត្ថភាពតាមរយៈនាយតឹងបាទមិញម៉ាយវិញគាត់បង្ហាញគាត់បတ်ចម្រៀងត្រួសត្រាសទេអញ្ចឹងមុនចូលវគ្គទី2កម្មវិធីរបស់យើងសូមអនុញ្ញាតសម្រាប់មួយផ្លេសិនតើនៅវគ្គបន្តមានអ្វីខ្លះសូមរងចាំទស្សនាទាំងអស់គ្នា